បាទអ្វីដែលបងប្អូនទន្ទឹងរង់ចាំគឺបានមកដល់ហើយគូសងសឹកហើយដឹងសងខ្មៅមកគោក្រោមទន្ទឹងទីបងគោគៀវកងមើលខាងបាទបាទគោគោមើលខាងគាត់លំអាយនេះបណ្ដាឈ្មោះរុកប្រាត់គុំបាត់គួបាទបាទមកឈ្មោះមួយទីរុកប្រាត់គុំបាត់គួតាមបងប្អូនស្គាល់តាគោមើលខាងលើទទួលស្នាទាំងអស់គ្នាWhee!